ពិតជាពិសេសណាស់បងប្អូនទាំងគ្នាថ្ងៃនេះដោយសារមានអ្នកដែលល្បីល្បីប្រចាំនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងបានមកក្នុងមជ្ឈមណ្ឌលសុខាភិបាលព្រៃភ្នំតាម៉ៅហើយនឹងបានអញ្ជើញមកដល់កន្លែងដំរីនេះវត្តមានរបស់ពួកគាត់គឺមានលោកតាន់កំសួរលោកប៉ាន់ចំរងកញ្ញាពេជ្រសលីនិងបងប្អូនលោកយើងល្បីល្បីជាច្រើនអ្នកទៀតបាទពិតជាគួរឲ្យស្ងាច់និងសរសើរដល់អារម្មណ៍របស់ពួកគាត់មានភាពរាក់ទាក់ជាមួយពួកខ្ញុំមែនទែនគាត់មកដល់អូមានភាពស្រស់ស្រាយហើយសប្បាយចិត្តមែនទែនហើយជាពិសេសនោះគាត់បានយកកញ្ឆែតមកផ្ញើសត្វដំរីទៀតបងប្អូនទាំងគ្នាទាំងកញ្ឆែតនឹងមកពីខាងណាកញ្ឆែតនឹងគឺជាកញ្ឆែតដែលដុះធម្មជាតិនៅក្នុងបឹងមួយស្ថិតនៅក្នុងភូមិត្រពាំងជោស្រុកអរាលខេត្តកំពង់ស្ពឺបងប្អូនទាំងគ្នាបឹងនោះធំណាស់ដឹកកញ្ឆែតចេញយកទៅលក់អស់ក្នុងមួយថ្ងៃមួយតោនក៏អត់ដែរព្រោះដោយសារកញ្ឆែតនឹងច្រើនមែនទែនមកកញ្ឆែតនេះគឺជាកញ្ឆែតធម្មជាតិហើយមានលាស់ត្រួយល្អមែនទែនហើយឡើងខ្ចីឡើងត្រួយហ្មងបាទឡើងស្រួយខ្ញោកតាមបងតាមម្ដងបាទបាទហើយនេះគឺជាកញ្ញាពេជ្រសលីពេជ្រសលីកំពុងតែផ្ដល់ចំណីដំរីឈ្មោះឈូកដំរីឈ្មោះឈូកនេះកំពុងតែទទួលយកចំណីពីកញ្ញាពេជ្រសលីបងប្អូនទាំងគ្នាលោកតាន់កំសួរកំពុងសួរសុខទុក្ខខ្ញុំហើយនឹងសួរសុខទុក្ខដល់សត្វដំរីលកីផងដែរអ្វីដែលជាពិសេសធំបំផុតនោះគឺគាត់មកខ្ញុំតាមនេះគឺគោលបំណងគឺចង់ជួបនិចដោយសារតែនិចមិនទាន់មកដល់ពួកគាត់បាននាំគ្នាថត់លេងជាមួយនឹងដំរីហើយមានភាពសប្បាយរីករាយពិភាក្សាគ្នាលេងពីនេះពីនោះអញ្ចឹងទៅហើយបើនិយាយពីរឿងភាពរយៈតែគឺខ្ញុំមិនដឹងថានិយាយយ៉ាងម៉េចឲ្យបានសមនឹងអ្វីដែលខ្ញុំចង់និយាយព្រោះដោយសារតែពួកគាត់សតតែជាអ្នកដែលល្បីល្បីតែបើនិយាយពីរឿងអារម្មណ៍និងចរិតរបស់ពួកគាត់វិញគឺល្អឥតខ្ចោះតែម្ដងបានបងប្អូនទាំងគ្នាប្រកាសជាស្គាល់ហើយលោកតាន់កឹមសុខគឺជាអ្នកការពារទុនធានធម្មជាតិដ៏សកម្មមួយនៅក្នុងទឹកដីខេត្តកំពង់ស្ពឺជាពិសេសនៅក្នុងតំបន់អរ៉ាល់តែម្ដងអ្នកខ្លះបានហៅគាត់ថាជាវីរៈបុរសការពារទុនធានធម្មជាតិបើនិយាយពីរឿងស្ថានភាពគ្រួសារវិញហើយនឹងសាច់ឈាមគាត់មិនសមជាអ្នកដើរព្រៃនោះទេតែគាត់មកដាក់ចិត្តដាក់កាយមកថែរក្សាការពារទុនធានធម្មជាតិផ្លាយជាបុរសដ៏សំខាន់សម្រាប់មហាជនគ្រប់រូបនៅក្នុងព្រះរាជាណាចក្រកម្ពុជានៅពេលនេះលោកនិចមកកាន់កំសួរលោកប៉ាន់ចំរងកញ្ញាពេជ្រសលីបានជួបគ្នាអោបគ្នាដោយភាពក្តីនឹករលឹកមែនទែននៅពេលគាត់បានសួរសុខទុក្ខគ្នាទៅវិញទៅមកដោយការយកចិត្តទុកដាក់និងមានភាពស្និទ្ធស្នាលហើយក៏បានថតរូបទុកជាអនុស្សាវរីយ៍ជាមួយគ្នាផងដែរអូមួយទៀតបងប្អូនដល់គ្នាខ្ញុំអត់បានទាន់បានប្រាប់លោកនិចម៉ាគឺជាអ្នកស្រឡាញ់សត្វព្រៃនិងការពារធនធានធម្មជាតិនៅក្នុងប្រទេសយើងគាត់ចំណាយទាំងពេលវេលាចំណាយទាំងថវិកាផ្ទាល់ខ្លួនស្វាស្វែងរកជំនួយទៅលើការជួយសង្គ្រោះដល់សត្វព្រៃដែលរងគ្រោះដោយសារការជួញដូរការបរបាញ់ការដាក់អន្ទាក់ជួយដល់សហគមន៍នានានិងមានកម្មវិធីដោះលែងសត្វជាច្រើនដូចជានៅខេត្តសៀមរាបក្នុងទឹកដីប្រាសាទអង្គរនៅជីផាតខេត្តកោះកុងជាពិសេសគឺនៅក្នុងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំត្មៅនេះគាត់តែងតែនិយាយថាគាត់ស្រឡាញ់សត្វព្រៃគាត់ចូលចិត្តសត្វព្រៃគាត់ចូលចិត្តធម្មជាតិមួយជីវិតរបស់គាត់គាត់បម្រើការគឺគោលបំណងចង់ឃើញសត្វនិងជម្រកសត្វព្រៃមានសន្តិភាពបានឥឡូវយើងក្រឡេកមកមើលកម្មវិធីរបស់យើងដែលបានជួបគ្នាមុននឹងយើងទៅទទួលទានអាហារថ្ងៃត្រង់ជាមួយគ្នានោះយើងបានប្រាជជែកគ្នាលេងទៅវិញទៅមកសួរសុខទុក្ខពីនេះពីនោះបន្ទាប់ពីនោះយើងដល់ពេលអាហារថ្ងៃត្រង់តែម្ដងអរគុណលោកលោកស្រីនាងកញ្ញាលោកតាលោកជីអំពូបងមីមីដែលបានតាមដានវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយបន្តទៀតអរគុណ